SARORN DGN បាទដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel SARORN DGN នេះខ្ញុំបាទថ្ងៃនេះផងដែរពី SARORN DGN មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកនរគ្នាបាទហើយទាក់ទងទៅលើចំណេះដឹងនេះរៀងប្លែកតិចហើយអ្នកនរគ្នាបាទហើយខ្ញុំចង់បង្ហាញដល់អ្នកនរគ្នាអំពីរបៀបនៃការបង្កើត Channel YouTube បាទយើងរបៀបនៃការបង្កើត Channel YouTube ដើម្បីរកលុយចំណុចដំបូងបាទតើយើងត្រូវធ្វើបែបណាបាទអញ្ចឹងគេធ្វើដល់របៀបណាយើងចូលទៅសិក្សាទាំងអស់គ្នាបាទអូខេហើយយើងដឹងហើយថា Channel YouTube វាត្រូវការទាមទារនៅ Gmail មួយដើម្បីទៅ support ជាមួយនឹង YouTube បាទអញ្ចឹងជំហានដំបូងយើងត្រូវចូលទៅកាន់ទៅដើម្បីបង្កើតនៅ Gmail មួយណាអូខេយើងចូលទៅជ្រូមកបាទហើយនៅពេលដែលយើងចូលមកដល់កន្លែងនេះយើងមើលមកកន្លែងពាក្យថា sign in អធិស្ឋានអ្នកនរ sign in ណាយើងចុចទៅលើ sign in មកបាទនៅកន្លែងនេះគឺអត់ពិបាកទេយើងចូលមក sign in ហើយឥឡូវយើងថាយើងអត់ចង់យក channel ដែលយើងបានបង្កើតហើយយកទៅបង្កើត YouTube ទេណាព្រោះអីដំបូងគឺទាមទារនៅ Gmail មួយអញ្ចឹងនេះកន្លែង use another account បាទយើងចុចទៅលើវាមកបន្តមកទៀតអ្នកមើលមកខាងក្រោមគឺថា create account យើងចុចទៅលើ create account មកវាឲ្យពីរវាឲ្យតែ for myself ឬក៏ to manage my business យើងដាក់ទៅ myself មកបាទនេះកន្លែងហ្នឹងហើយឥឡូវយើងបង្កើតមកហើយនេះខ្ញុំបង្កើតជា channel មួយបាទហើយក៏ខ្ញុំយក channel ហ្នឹងទៅប្រើប្រាស់ផងដែរហើយបងប្អូនអាចបង្កើតនៅ channel ផ្ទាល់ខ្លួនរបស់បងប្អូនបាទហើយបងប្អូនចង់ដាក់ឈ្មោះអ្វីក៏បានដែរឥឡូវខ្ញុំសូមដាក់ថា amazing បាទអូខេ amazing ហើយ last name it អូខេខ្ញុំសូមដាក់អញ្ចឹងណាហើយតែនេះវា load ឲ្យមកស្រេចតែម្ដងគឺ amazing it 842ណាយើងដាក់អញ្ចឹងក៏បានដែរឬក៏យើងចង់ដាក់ Gmail ផ្សេងក៏បានដែរស្រេចតែបងប្អូនឲ្យចំណាំណាឲ្យចំណាំដោយខ្លួនឯងបាទអញ្ចឹងគឺវា load មកស្រេចហើយគឺនៅក្នុងហ្នឹងបាទបន្តិចទៀតខ្ញុំនឹងចំណាំនៅ channel របស់ខ្ញុំដែលខ្ញុំបានបង្កើតមួយផងដែរអូខេហើយ password បងប្អូនអាចដាក់បាទអាចដាក់នៅ password ណាមួយដែលបងប្អូនគិតថាវាស្រួលចាំណាអូខេឥឡូវខ្ញុំសូមដាក់ password ហើយបន្ទាប់ពីខ្ញុំដាក់ password យើងនឹងជួបគ្នាសារជាថ្មីមកទៀតបាទសួស្តីបងប្អូនសូមស្វាគមន៍ណាខ្ញុំបានបំពេញនៅ password រួចរាល់ហើយអញ្ចឹងតើបន្តទៀតយើងធ្វើដោយរបៀបណាអ្នកនេះមើលមកកន្លែងខាងក្រោមស្ដាមនេះគឺពាក្យ Connect នៅប្រទាំង Q នេះយើងចុចទៅលើវាមកបាទនេះវាកំពុងតែរត់ទៅហើយបន្តមកទៀតហ្នឹងគឺយើងត្រូវការដាក់លេខទូរស័ព្ទនៅក្នុងនេះណាដាក់លេខទូរស័ព្ទអូខេឥឡូវយើងបាយលេខទូរស័ព្ទមកបាទ97 90 93 569នេះចឹងទៅណាអូខេនេះគេដាក់ថា recovery email address អាហ្នឹងបានន័យថាគេឲ្យយើងដាក់នៅ Gmail មួយដើម្បីនៅពេលដែលយើងមានបញ្ហាអីអាចវាផ្ញើ message ចូលទៅកាន់Gmail មួយនឹងតែម្ដងណាអូខេបើសិនជាយើងអត់ចង់ដាក់ទៅក៏មិនបាច់ដែរណាតែបើយើងដាក់ក៏ដាក់ទៅអូខេបន្តមកទៀតយើងដាក់ថ្ងៃខែឆ្នាំកំណើតណាថ្ងៃខែឆ្នាំកំណើតសូមបញ្ជាក់ថាបងប្អូនដាក់ខែឆ្នាំកំណើតឲ្យត្រូវតាមឬក៏មិនត្រូវតាមអត្តសញ្ញាណប័ណ្ណក៏បានដែរណាអូខេប៉ុន្តែនៅចំណុចតបទៀតគឺយើងត្រូវធ្វើម៉េចឲ្យច្បាស់ទៅតាមអត្តសញ្ញាណប័ណ្ណរបស់យើងទាំងអាស័យដ្ឋានទាំងអីគ្រប់សពបែបយ៉ាងណាតែខ្ញុំអត់ដល់ហ្នឹងទេតែចំណុចនេះគឺខ្ញុំបង្ហាញតែរបៀបបង្កើតនៅ channel YouTube ដំបូងបាទដំបូងជា Part-1 បាទ Part-1 យើងមាន Part-2 Part-3 Part-4 រហូតដល់របៀបនៃការ review ធ្វើម៉េចឲ្យคล้ายជាហៅថា original video ដើម្បីផុសចូលក្នុង YouTube របស់យើងបាទអូខេតោះយើងបន្តទៀតយើងពេញនៅខែមកឥឡូវយើងដាក់មកអូខេដាក់ទៅអូខេហើយ page កន្លែងនេះ page ណា gender យើងចុចទៅលេខមកយកបើស្រីយើង page ស្រីដាក់ស្រីមក page ប្រុសដាក់ប្រុសមកអូខេហើយនៅពេលដែលយើងបំពេញគ្រប់គ្រាន់ចឹងហើយយើងចុចពាក្យ next អូខេយើងចុចពាក្យ next ណាអូខេចុចពាក្យ next បន្ទាប់ពី next ហើយគឺយើងចុចពាក្យថា send ណា send ដើម្បីឲ្យផ្ញើលេខកូដចូលក្នុងទូរស័ព្ទដៃរបស់យើងនឹងតែម្ដងតោះយើងចុច send របស់នេះហើយបន្ទាប់ពីយើង send ហើយសូមរងចាំបន្តិចទៀតគឺវានឹងផ្ញើលេខកូដចូលមកកាន់នេះឃើញទេបាទ90 98 12អូខេទូរស័ព្ទដៃរបស់យើង90 98 12បន្ទាប់ពីយើងបំពេញលេខកូដហើយយើងចុចទៅពាក្យថា verify អូខេយើងចុចទៅលើពាក្យថា verify ទៅមកអូខេមកដល់កន្លែងនេះហើយគឺយើងសន្លឹងមកខាងក្រោមទាំង Q នេះយើងចុចទៅ yes I'm in ណា Mình này dân vô proចូលទៅកាន់ហើយណាអូខេ
បន្តមកទៀតវាចេញមកបែបនេះយើងអស់ចុះក្រោម report យើងមកស្វែងរកពាក្យថា I agrees បានន័យថាយើងយល់ព្រមជាមួយនឹងក្រុមហ៊ុន Gmail ហើយយើងបង្កើតបាន Gmail មួយហើយណាអូខេបន្ទាប់ពីយើងបង្កើតបាន Gmail គឺវាលោតមកបែបនេះណាអូខេឥឡូវយើងចុចទៅលើវាមកថាតើវាបញ្ចេញមកបែបណានេះគឺជា Gmail របស់យើងដែលយើងបានបង្កើតមិញណាអូខេនេះគឺវារួចរាល់ហើយបន្តមកទៀតយើងចុចកន្លែងនេះដើម្បីយើងទៅវាយពាក្យថា YouTube បាទ youtube.com ដើម្បីយើងធ្វើការ login ចូលទៅក្នុង channel YouTube អូខេយើងចុចទៅបាទបន្ទាប់ពីវា load មកបែបនេះអ្នកទាំងអស់គ្នាសូមចុចកន្លែង sign in នេះណាចុចកន្លែង sign in នេះបាទចុចកន្លែង sign in ហ្នឹងគឺវា load direct តែម្ដងឃើញទេវា load channel របស់យើងមិញដែលយើងបានបង្កើតមិញនេះគឺវា load ចូលមក direct តែម្ដងអញ្ចឹងប៉ុណ្នេះវាអត់តាន់គ្រប់គ្រាន់ទេវាអត់តាន់គ្រប់គ្រាន់សម្រាប់អ្វីដែលយើងរៀបចំឲ្យកើតជា channel YouTube professional មួយទេណាអូខេអញ្ចឹងយើងចូលទៅរៀបចំទាំងអស់គ្នាតើការរៀបចំរបស់គេធ្វើដល់របៀបណាហើយខ្ញុំសូមបញ្ជាក់ផងដែរថានៅពេលដែលយើងរៀបចំ channel យើងត្រូវមានឈ្មោះ channel យើងត្រូវមាន cover បាទយើងត្រូវមាន cover ឬក៏វីដេអូណាមួយដើម្បីឲ្យយើងផុសចូលនៅក្នុង channel របស់យើងបាទតែនេះខ្ញុំអត់ទាន់មានអត់ទាន់បានថតវីដេអូទេអញ្ចឹងខ្ញុំគ្រាន់តែធ្វើបទបង្ហាញនៅចំណុចដំបូងគេថា Part-1 បាទជូនដល់បងប្អូនដើម្បីឲ្យរបៀបនៃការបង្កើត channel YouTube ដំបូងអូខេតោះយើងចូលទៅរៀបចំតែនោះចុចមកកន្លែងសញ្ញាត្រេក3នៅចុងដៃខ្ញុំនេះបាទចុចមកហើយនៅនេះអស់មកកន្លែងហ្នឹងមកយកពាក្យថា desktop site អូខេ desktop site ដើម្បីយើងចូលទៅរៀបចំនៅ channel របស់យើងអូខេវា load មកបែបនេះហើយអ្នកនរគ្នាបាទបន្តមកទៀតឥឡូវយើងរួមមកឲ្យធំតិចមកបរិយាមកធំតិចមកដើម្បីយើងចូលមកកន្លែងនេះណាចូលកន្លែងមក channel របស់យើងចុចទៅលើ channel ហ្នឹងមកបន្តមកទៀតអ្នកនរគ្នាសូមចុចទៅលើពាក្យថា my channel អូខេកន្លែង my your channel ហ្នឹងហើយគឺវាឲ្យមកបែបនេះហើយឈ្មោះនេះគេឲ្យថាបើសិនជាយើងមិនចង់ដូរដាក់ឈ្មោះហ្នឹងទេណាយើងអាចដូរដាក់ឈ្មោះផ្សេងបានអត់បញ្ហាប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំជ្រើសរើសយកឈ្មោះនេះតែម្ដងដើម្បីយកមកដាក់ទៅជាឈ្មោះ channel របស់ខ្ញុំមួយនេះបាទអូខេបន្ទាប់ពីយើងបានកែប្រែឈ្មោះបដូរឈ្មោះនៅទីនេះរួចរាល់ហើយបដូរឬក៏មិនបដូរស្រេចតែបងប្អូនណាអូខេរួចហើយគឺយើងចុចមកកន្លែងពាក្យថា create channel បាទយើងចុចទៅលើពាក្យថា create channel ហ្នឹងមកបាទបន្ទាប់មកគឺវា load មកដល់បែបនេះណាអ្នកនរគ្នាគឺ load មកបែបនេះហើយបែបនេះគឺវាអត់ទាន់គ្រប់គ្រាន់ទេណាហើយកន្លែងនេះយើងមានឈ្មោះហើយ no subscriber មិនតាន់មានគេចុច subscribe ទេដោយសារតែយើងទៅតែបង្កើតមិញហ្នឹងបាទយើងកំពុងតែបង្កើតហ្នឹងអូខេចំណុចជាបន្តទៀតយើងចូលមកកន្លែង customize channel បាទដើម្បីយើងចូលទៅតាក់តែងនៅ channel របស់យើងអូខេនេះអូខេហើយអ្នកទាំងអស់គ្នាសូមដាក់នេះមកដាក់profile ណាដាក់រូបភាព profile តែម្ដងឥឡូវខ្ញុំសូម select លើហ្នឹងហើយយើងយកពាក្យថា edit នេះបាទចុចលើ profile ហ្នឹងមកគឺយើងចេញពាក្យថា edit វា load ឲ្យបែបនេះណាឥឡូវយើងចុចទៅលើ upload photo មកនេះហើយបើយើងចង់ថតភ្លាមក៏បានឬក៏ដាក់ជាវីដេអូក៏បានដាក់ជា record ក៏បានប៉ុន្តែខ្ញុំយក file តែម្ដងទៅណាខ្ញុំយក profile តែម្ដងអូខេឥឡូវខ្ញុំទៅស្វែងរកនៅរូបភាពមួយដែលខ្ញុំត្រូវដាក់បាទខ្ញុំត្រូវដាក់នេះគឺខ្ញុំយករូបភាពនេះណាប៉ុន្តែរូបភាពនេះខ្ញុំគ្រាន់តែដាក់បង្ហាញទេហើយខ្ញុំអាចដូរនៅពេលក្រោយអូខេនេះគឺវា load មកបែបនេះហើយបន្ទាប់ពី load ដល់បែបនេះយើងសេរីសរងវាទៅបងប្អូនបាទបើសេរីមិនបានទេយើងចុចពាក្យតដានអូខេយើងចុចទៅពាក្យតដានមកគឺវា load ចូលមកដល់កន្លែងនេះហើយណាបាទនេះគឺវាចូលមកដល់កន្លែងហ្នឹងយើងចុច get it មកអូខេនេះហើយកន្លែងផ្សេងអ្នកនរអាចបំពេញអីផ្សេងទៀតណាតែខ្ញុំសូមប៉ុណ្្នឹងហើយឥឡូវយើង back ទៅវិញបាទនេះមកដល់កន្លែងដដែលហ្នឹងវាមិនតាន់ចេញទេណាអ្នកនរវាមិនតាន់ចេញរូបភាពលើហ្នឹងទេតោះនេះគេនេះយើងដោយសារតែយើងអត់តាន់បាន refresh មិញណាទៅពេលដែលយើង refresh គឺវា load ឲ្យតែម្ដងកន្លែង channel add channel art នេះណាខ្ញុំបានបង្ហាញនៅ clip មុនហើយបាទនៅ clip មុនហើយគឺរបៀបនៃការដាក់ upload នៅ cover YouTube បាទតែឥឡូវខ្ញុំសូម add ម្ដងទៀតណាខ្ញុំសូមធ្វើបង្ហាញម្ដងទៀតហើយអ្នកនរគ្នាក៏ប្រកាសជាយល់ខ្លះហើយបាទ load មកដល់កន្លែងនេះចេះណាហើយសូមបញ្ជាក់ផងដែរថាទំហំរបស់គេគឺ cover YouTube ហ្នឹងគឺទំហំ size របស់គេគឺនេះ2560 គុណនឹង1440ណាហើយទំហំសរុបរបស់គេហ្នឹង file របស់គេគឺ6 MB ហ្នឹងហើយអូខេអញ្ចឹងបងប្អូនគួរតែរៀបចំ design ធ្វើបែបហ្នឹងទៅបាទអានេះខ្ញុំធ្វើតាមបង្ហាញតាមទូរស័ព្ទដៃទេហើយតាមពិតទូរស័ព្ទដៃកុំព្យូទ័រធ្វើអត់ខុសគ្នាទេគឺដូចគ្នាតែម្ដងអូខេតាស់យើង select អូខេអានេះ cover ឥឡូវយើងចុចយកទៅលើ file មកបាទហើយយើងទៅស្វែងរកនៅ cover របស់យើងដែលយើងបានធ្វើ
ធ្វើយើងទុកដាក់រៀបចំអូខេនេះខ្ញុំសូមយកប៉ុណ្្នឹងហើយបាទជា cover channel របស់ខ្ញុំបាទអូខេនេះគឺវារួចដល់ហើយបន្ទាប់ពី load មកដល់ក្នុង desktop ចឹងហើយអ្នកនរគ្នាចុចមកពាក្យថា adjust scope បាទដើម្បីយើងមើលថាតើវាពេញលក្ខណៈដែរឬអត់ណាអូខេនេះហើយអញ្ចឹងយើងមើលទៅគឺវានៅចំកណ្ដាលហើយបន្ទាប់ពីយើងបានរៀបចំចឹងហើយអ្នកនរគ្នាយើងចុចពាក្យថា select បាទយើងចុចពាក្យថា select អូខេឃើញទេអញ្ចឹងដោយសារតែនេះវាធំពេកណាខ្ញុំធ្វើហ្នឹងគឺអក្សរធំពេកអញ្ចឹងវាចូលអត់ពេញទេអញ្ចឹងអ្នកនរគ្នាអាចលួចបន្តិចម្ដងដោយខ្លួនឯងណាអូខេហើយនេះគឺវារួចហើយអ្នកនរគ្នាហើយយើងចូលមកកន្លែងនេះមកបាទយើងចូលមកកន្លែងវីដេអូមកបាទកន្លែងវីដេអូហ្នឹងគឺយើងអត់ទាន់បានអាប់ឡូតវីដេអូទេវាដាក់ថា this channel has no video អូខេអញ្ចឹងបន្ទាប់ពីយើងចូលមកដល់កន្លែងហ្នឹងហើយអ្នកនរគ្នាមើលមកកន្លែង profile ណាមកកន្លែង profile យើងចុចទៅលើវាមកដើម្បីយើងចូលទៅរៀបរយនៅ profile របស់យើងបន្ទាប់ពីយើងចុចទៅលើ profile វាលោតមកនេះយើងចុចទៅពាក្យថា creator studio បាទយើងចុចទៅលើវាអញ្ចឹងមកនេះបងប្អូនយើងចុចមកកន្លែងហ្នឹងហើយគឺវាលោតឲ្យយើង upload នៅវីដេអូមួយណា upload នៅវីដេអូមួយអូខេបងប្អូនដោយសារតែ clip នេះវែងពេកអញ្ចឹងខ្ញុំអត់ចង់ធ្វើឲ្យវែងទេខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយយើងនឹងរងចាំជួបគ្នានៅ part 2 បាទ part 2 ជាបន្តទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាឲ្យលម្អិតទាក់ទងជាមួយនឹងរបៀបនៃការរៀបចំនៅ channel របស់យើងតើយើងធ្វើដោយរបៀបណាអូខេសូមអរគុណច្រើន